ហេដ្ឋារចនាសម្ព័ន្ធមានសារៈសំខាន់ណាស់សម្រាប់ប្រទេសជាតិរបស់យើងវាជាសរសៃឈាមរបស់យើងហើយរាជរដ្ឋាភិបាលតែងតែឲ្យអធិភាពខ្លាំងណាស់នៅក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធតបភ្ជាប់អាហ្នឹងដោយខ្លួនរបស់យើងច្បើសិនជាគ្មានសរសៃឈាមតបភ្ជាប់យើងពិបាកបើគ្មានសរសៃឈាមតបភ្ជាប់ប្រព័ន្ធគេថាឈាមរុញទៅគ្រប់អវយវៈទេប្រហែលជាកន្លែងខ្លះអាចស្លាប់កន្លែងខ្លះវាទន់ កន្លែងខ្លះវាអត់ស្មើគ្នាអញ្ចឹងខ្លួនយើងទាំងមូលក៏ពិបាកអញ្ចឹងហើយបានផ្លូវជាអតិភិភាពកលឹងមួយក្នុងគោលនយោបាយរដ្ឋាភិបាលកន្លងទៅតែយើងមានអតិភិភាពមនុស្សផ្លូវទឹកភ្លើងឥឡូវយើងថែមមួយទៀត ឥឡូវយើងថែមផ្លូវឌីជីតលមួយទៀតតាមប្រព័ន្ធទូរស័ព្ទរបស់យើងគឺភ្ជាប់គ្នាឥឡូវយើងភ្ជាប់គ្នាយើងមិនបាច់ជិះទៅរកគ្នាទេយើងលើកទៅទូរស័ព្ទឥឡូវមិនបាច់លើកទូរស័ព្ទផងគេចុចដាក់តែសលេងទៅទៅដល់បាត់ហើយលឿនជាងនេះផងចង់ទៅជួបអ្នកនៅអាមេរិកធ្វើដំណើរផ្លូវជំនាន់ដើមជិះកប៉ាល់3ខែ6ខែជិះកប៉ាល់ហោះ24ម៉ោងតែលើកតាម ចុងការឥឡូវម៉ោង8:00ខ្ញុំកំពុងនិយាយនេះអ្នកអាមេរិកកំពុងទៅមើលផងឬមួយក៏អ្នកស្រុកប្រាំងបណ្ដេះថាភ្ជាប់ការតបភ្ជាប់វាសំខាន់ណាស់ដើម្បីឲ្យដល់ខាងជាតិកងការទំនាក់ទំនងរវាងមនុស្សទៅមនុស្ស